សួស្តីអ្នកនរនេះស្វាគមន៍សម្រាប់ការវិលត្រឡប់មកវិញសាជាថ្មីជាមួយនឹង video ថ្មីនឹងឥឡូវនេះគឺមានប្រធានបទពិសេសមួយតាក់ទងជាមួយនឹង GTA ចាស់ចាស់របស់ Rockstar ចំនួន3ដែលយើងហៅថាជា Classic Game របស់ Rockstar ដែលនៅក្នុងនោះគឺមានដូចជា Grand Theft Auto Vice City Grand Theft Auto San Andreas និង Grand Theft Auto 3អញ្ចឹងអ្នកនរនេះបានដឹងថាថ្មីថ្មីនេះគឺមានព័ត៌មានបាយភ្លេមួយតាក់ទងជាមួយនឹង Game ទាំង3ហ្នឹងដែលគេនិយាយថា Rockstar កំពុងតែសម្រេចធ្វើការបង្កើតវាសាជាថ្មីឡើងវិញដែលយើងហៅថាជាការ Remaster ឬមួយក៏ជាការ Remake តើព័ត៌មាននេះវាជាព័ត៌មានដែលពិតដែរទេអញ្ចឹងខ្ញុំនឹងនាំអ្នកនរទៅតាមបានទាំងអស់គ្នាដើម្បីយើងបានជ្រាបការច្បាស់ពីព័ត៌មានមួយហ្នឹងជាដំបូងខ្ញុំហៀងស្ទាក់ស្ទើរខ្ញុំថាចង់ធ្វើវាទេព្រោះវាគ្រាន់តែជាព័ត៌មានបាយភ្លេដែលយើងហៅថាជា rumor ដែលជាពាក្យចចាមអារម្មណ៍តគ្នាប៉ុន្តែបើគិតទៅវាគួរឲ្យចាប់អារម្មណ៍ដែរព្រោះមានគេនិយាយតគ្នាច្រើនហើយបន្ទាប់ពី website កូតាគូគាត់ចេញមកហ្នឹងគឺមានគេហៅបំពល់ជាច្រើនទៀតដែលគាត់ធ្វើការបញ្ចេញតអញ្ចឹងខ្ញុំក៏សម្រេចចិត្តថានឹងធ្វើវាតែម្ដងជូនដល់អ្នកនរគ្នាប៉ុន្តែខ្ញុំបញ្ជាក់ឲ្យព័ត៌មានមួយនេះវាខុសពីព័ត៌មានតាក់ទងជាមួយនឹង GTA 6 everywhere នៅណាក៏ឃើញ GTA 6ដែរប៉ុន្តែ Rockstar អត់បានមកនិយាយអីតាក់ទងជាមួយនឹង GTA 6ទេតាក់ទងទៅនឹងការបែកធ្លាយ GTA ចាស់ចាស់ដែលជា Classic Game របស់ Rockstar ចំនួន3ហ្នឹងដែលគេលើថាគេនឹងរៀបចំធ្វើវាឡើងវិញវាគេចេញមកពីប្រភពគេហទំព័រដែលមានឈ្មោះថាកោតាគូដែលខ្ញុំបានលើកឡើងលើខាងលើហ្នឹងហើយគេហទំព័រមួយហ្នឹងបានធ្វើការសិក្សាចេញមកពីប្រភព Rockstar ផ្ទាល់តែម្ដងដែលគេលើកឡើងថាស្ដារកំពុងតែមានកំណត់មួយនៅក្នុងការសិក្សាដើម្បីធ្វើការ remastering ទៅលើ classic game នៃតកោជាចំនួន3ដែលខ្ញុំបានរៀបរាប់នៅខាងលើកន្លងមកហ្នឹងដែលមានដូចជា Vicity San Andreas ដូចជា GTA 3គេនៅមានកម្រងធ្វើការបញ្ចេញទៅលើ platform ជាច្រើនដែលជាពិសេសនៅក្នុងកម្រងមួយហ្នឹងក៏ Rockstar នៅមានកម្រងក្នុងការបញ្ចេញសម្រាប់ទៅលើ Nintendo Switch ដែរអញ្ចឹងនេះគឺជាដំណឹងល្អមួយសម្រាប់អ្នកដែលប្រើប្រាស់ជាមួយនឹង Nintendo Switch យើងបកមកកំណត់តខ្លួនមកយើងវិញបាទខ្ញុំនិយាយពីជាក់ស្ដែងណានេះពេលបច្ចុប្បន្នហ្នឹង Rockstar ហាក់បីដូចជាមានការមមាញឹកខ្លាំងនៅក្នុងការបញ្ចេញ DLC សម្រាប់ game ថ្មីថ្មីរបស់ខ្លួនក្រោយៗទៀតក៏ដូចជា DLC GTA 5នៅតែបន្តការ update ដែលគេទើបតែបញ្ចេញនៅការពីប្រហែលខែមុនហើយយើងក៏លើកទៀតថា GTA 6កំពុងស្ថិតនៅក្នុងការផលិតដូចគ្នាអញ្ចឹងខ្ញុំមានសំណួរមួយដែលយើងសួរចោលទៅកាន់ Rockstar ថាតើ Rockstar នឹងមានពេលវេលាគ្រប់គ្រាន់សម្រាប់ការផលិត Classic Game របស់ GTA ទាំង3ហ្នឹងឡើងវិញដែរទេនេះមិនជាសំណួរចោលទៅកាន់ Rockstar គឺយើងត្រូវសួរខ្លួនឯងយើងជាអ្នកពិចារណាតែខ្លួនឯងណាព្រោះនេះវាគ្រាន់តែជា rumor ដែលជាពាក្យចចាមអារាមតគ្នាអញ្ចឹងយើងអត់ច្បាស់ថាតើវាជាព័ត៌មានពិតអត់ជាពិសេសយើងត្រូវតែមានការគិតមួយថាបើសិនជា Rockstar ហងៃកំពុងទៅ level ប៉ុណ្ណឹងតើ Rockstar នឹងមានពេលធ្វើ game ទាំង3យ៉ាងឡើងវិញដែរទេយ៉ាងណាមិញបើសិនជាយោងទៅតាមការបច្ចៈពីការបាយភ្លេនេះគឺបានដឹងថាការរៀបចំ game ទាំង3នេះឡើងវិញគឺវានឹងត្រូវបានប្រើប្រាស់ដោយ Unreal Engine តែម្ដងហើយវានឹងត្រូវបានមិចមិនបញ្ចូលមិនថា graphic ចាស់ជាមួយនឹង graphic ថ្មីហើយខ្ញុំគូបញ្ជាក់ផងថាព័ត៌មាននេះត្រូវបានលេចលឺតាំងពីឆ្នាំទៅកន្លងមកម្ដងហើយតាំងពីឆ្នាំ2020កន្លងមកណាដែលយើងឮថាព័ត៌មាននេះគឺគ្រោងនឹងចេញប្រកាសនៅក្នុងដើមឆ្នាំ2021ហ្នឹងប៉ុន្តែដោយសារតែ COVID ទើបធ្វើឲ្យមានការពន្យារពេលហើយយើងហៅថា delay វាក៏ត្រូវបានលើកយកសារជាថ្មីដែលខ្ញុំឮគេនិយាយតគ្នាថាវាអាចនឹងលេចរុករៀងមកខែ10ទៅចន្លោះខែ12នៅក្នុងចុងឆ្នាំ2021ហ្នឹងអញ្ចឹងយើងរងចាំមើលថាព័ត៌ហ្នឹងព័ត៌មានហ្នឹងវាពិតឬមកវាខ្លាំងខ្លាយឬមកវាធន់នឹងជាប្រពាកចាំរាមតគ្នាមានតែចាំមើលនៅចុងឆ្នាំហ្នឹងឯងព្រោះសល់ពេលតែប្រហែលខែទៅទេហើយការរៀបចំនេះគឺវានឹងមាននៅលើ PS5 PS4 Xbox One Xbox Series XS កុំព្យូទ័រហើយជាពិសេសគឺមានសម្រាប់ទូរស័ព្ទដៃទៀតផងខ្ញុំបញ្ជាក់សម្រាប់បងប្អូនម្ដងហើយម្ដងទៀតណាកុំតន់ជ្រួលជ្រើមព្រោះ rumor វាគ្រាន់តែជាពាក្យចចាមអារាមដែលគេនិយាយតគ្នាឬមួយក៏ជាដំណឹងមួយដែលបានមកពីការប្រាប់តគ្នាដែលយើងហៅថាដំណឹងបាយធ្លាយអញ្ចឹងកុំតន់សប្បាយចិត្តទាំងគេទាំងខ្ញុំយើងរងចាំអត់មើលទាំងអស់គ្នាសិនយ៉ាងណាមិញខ្ញុំអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាក៏ដូចជាការស្ដាប់នៅលើវីដេអូមួយនេះយើងនឹងជួបគ្នានៅក្នុងវីដេអូក្រោយបើសិនជាមានពាក្យបិទកំហុសឆ្គងត្រង់ណាខ្ញុំសូមអធិស្ឋានអ្នកទាំងអស់គ្នាផងដែរសូមអរគុណសូមជម្រាបលាបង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